Hello សួស្តីមកអ្នកនេះខ្ញុំដែលស្រឡាញ់ចិត្តម៉ូតូបាទថ្ងៃនេះមែនមក review ឬក៏មកនិយាយពីម៉ូតូទេគឺមកនិយាយពីកាមេរ៉ា action camera មួយដែលវាពាក់ព័ន្ធទៅនឹងការធ្វើដំណើរឬក៏ vlog ឲ្យតាក់ទងនឹងម៉ូតូទាំងដែរបាទថ្ងៃនេះខ្ញុំបានទិញ DJI Action 5 Pro បាទប្រភេទCambo សិតអញ្ចឹងខ្ញុំមកចែកម្លែកខ្លះៗតាក់ទងទៅនឹងបទពិសោធន៍ប្រើ DJI Action 5 សម្រាប់ការធ្វើវីដេអូតាក់ទងទៅនឹងការជិះម៉ូតូជាដើមហើយយើងអាចថតអីផ្សេងបានទៀតមិនមែនតែថាជិះម៉ូតូទេនេះយើងយកទៅធ្វើ YouTube គាត់ថាវាមិនដូចជាកាមេរ៉ា DSLR ឬក៏ mirrorless អីផ្សេងដែលមាន sensor ថតទេវាជាប្រភេទ action camera អញ្ចឹងវាផ្ដោតទៅលើការថតសកម្មភាពការជិះម៉ូតូអីបានល្អជាងបើយើងយកទៅថតពី YouTube អី primitive អីហ្នឹងវាបានហើយយើងមិនបានល្អដូចជាកាមេរ៉ា DSLR ទេបាទអញ្ចឹងនេះ DJI Action 5 Pro ជា model ចុងក្រោយរបស់ DJI បាទនៅក្នុងហ្នឹងមានមួយ set របស់វាមាននេះក្នុងប្រអប់វាមានថ្ម3គ្រាប់ថ្ម3គ្រាប់នេះប្រដាប់ឆ្នាំងសានេះហើយថ្មនៅក្នុង DJI នេះមួយនៅក្នុងនេះពីរវាស្រួលមែនតើយើងជិះម៉ូតូឆ្ងាយក៏យើងចង់ប្រើការថតវីដេអូច្រើនគឺយើងប្រើCambo set នេះទៅបាទអញ្ចឹងនិយាយពីកម្រិតវីដេអូរបស់វាហ្នឹងគឺ DJI Action 5 នេះគឺយើងអាចថតបាទ 4K 24 30រហូតដល់120 frame ហើយអត់អាចថតដល់ 5K អីបានទេបាទយើងបើកមកវាចេញមកអញ្ចឹងហើយអ្វីដែលខ្ញុំចង់និយាយទៅកាន់អ្នកនរចែកម្លែកនោះគឺខ្ញុំថតពេលថ្ងៃក្តៅជិះម៉ូតូវាអត់ overheat ទេវាអត់ overheat ដូចកាមេរ៉ា model ផ្សេងយើងធ្លាប់ overheat ទេអញ្ចឹងខ្ញុំថត 4K 60 frame high bitrate ហ្នឹងគឺវាកម្រិត bitrate ខ្ពស់ហើយ frame វាខ្ពស់ទៀតណា50ទៅ60 frame ហ្នឹងគឺខ្ពស់ណាស់កាមេរ៉ាផ្សេងទៀតអាចនឹង overheat ដែរទេអត់ទេខ្ញុំសាកល្បងខ្លួនឯងហើយខ្ញុំសាកល្បងថតចោលទុកចោល5ថ្ងៃទៀតផងពេលមុនពេលជិះម៉ូតូដើរលេងហ្នឹងអញ្ចឹងគឺវាល្អអញ្ចឹងបើយើងជាមួយកុំព្យូទ័រខ្ញុំនោះវា MacBook Air វាអត់អាចអីកាត់ចេញជា 4K bitrate អីបាន high bitrate អីបានល្អទេប៉ុន្តែយើងអាចថតជា 4K 50ទៅ60 frame per second ហ្នឹងហើយយើង render ចេញមកយើង render យកជា Full HD ហើយវាច្បាស់មើលនៅលើអេក្រង់កុំព្យូទ័រហ្នឹងវាច្បាស់ល្អអាចទទួលយកបានណាវាបាត់ចិត្តយើងប៉ុន្តែវាអាចថាវាបានល្អដូចកាមេរ៉ាអីផ្សេងទេប៉ុន្តែប៉ុណ្ណឹងវាអាចទទួលយកបានហើយចំណុចពិសេសដែលដូចជាអេក្រង់របស់វានេះអេក្រង់មុខរបស់វានេះស្រួលប្រើប្រាស់មែនតើវា smooth ទៅវាយើងប្រើទៅដូចខ្ញុំអស់អញ្ចឹងឃើញវាផ្លឹបវាដើរស្រួលអញ្ចឹងវាអត់មានស្ពឹកអញ្ចឹងវា respond ជាមួយនឹងដៃរបស់យើងមែនតើហើយខ្ញុំចូលចិត្តនោះខ្ញុំចូលចិត្តថតនេះតទៅនឹង option ដែលខ្ញុំស្រឡាញ់គឺយើងថត 4K ហើយយើងយកនេះតទៅនឹង lock របស់វាអត់ចង់ focus អត់ទេតទៅ color របស់វាខ្ញុំចូលចិត្តថតយកខ្ញុំចូលចិត្តថតHLG 10 bit ទេតែបើយើង adjust color adjust ពន្លឺវាបន្តិចមកហ្នឹងវាធ្វើឲ្យយើងថតទៅវាភ្លឺស្អាតទៅវាលក្ខណៈ HDR ហើយមាន option D-Lock up មួយទៀតនៅកន្លែងនេះដែរប៉ុន្តែខ្ញុំអត់ទាន់បានប្រើវាទេអត់ទាន់បានស្វែងយល់ពីវាច្បាស់ទេអញ្ចឹងខ្ញុំបានស្វែងយល់តាក់ទងទៅនឹង HLG 10 bit នេះអញ្ចឹងយើងថតយក high bit rate មកហើយយើង
export video ជា full HD បើសិនជាម៉ាស៊ីនរបស់យើងអាច export ចេញជា 4K បានទេយើង export ជា full HD ក៏មើលទៅវាមាន color មានពណ៌សាច់ detail វីដេអូហ្នឹងវាគួរសមអាចទទួលយកបានហ្នឹងបាទហើយថ្មវាក៏កាន់គួរសមដែរថ្មខ្ញុំប្រើ3គ្រាប់ហ្នឹងគឺ3-400គីឡូថតវីដេអូរហូតទៅផ្លូវកក់កុងអូសោមនៅពោធិ៍សាត់ក្នុងពង5ថ្ងៃហ្នឹងបាទអញ្ចឹងថតមកធុញដែរហ្នឹងណាប៉ុន្តែអ្វីដែលពិបាកហ្នឹងគឺតកតងទៅនឹង memory អញ្ចឹងប្រើ memory 128G អត់គ្រប់គ្រាន់ទេយើងគួរតែលើ 128G ពីដើមហ្នឹងទៅឬក៏256 ពីដើមហ្នឹងយើងពេញថតក្នុងការឈីដល់នេះបើអញ្ចឹងវីដេអូវាខ្លីៗមានប៉ុណ្ណឹងវាចែកម្លែកទៅកាន់បងប្អូនយើងអញ្ចឹងអ្នកដែលស្វែងរក DJI នេះក្នុងឱកាសចូលឆ្នាំខ្មែរខាងមុខហ្នឹងគឺត្រូវមាច់ហើយយើងអាចរកទិញបានដែរខាងផ្សេងៗសូមយកខ្ញុំអត់មានលក់ទេបាទសង្ឃឹមថាវាមានប្រយោជន៍ដល់បងប្អូនអរគ្នាស្លាញ់ចូលចិត្តកុំភ្លេចជួយចុច Subscribe អ្នកមើលទៅបាយបាយ